ដាលីមានសក់ខ្លីមួតវែងពីមុខខាត់ខាងក្រោយនិងមាន highlight ពណ៌ទឹកសមុទ្រនាងធ្វើការឲ្យ studio សិល្បៈសហសម័យឈៀមមុខមួយនៅក្នុងចំណោម studio សិល្បៈឈៀមមុខទាំង3នៅភ្នំពេញនាងចូលចិត្តតុបតែងខ្លួនបែបសម័យទំនើបពេលទៅធ្វើការនាងតែងតែពាក់អាវធំគូជាមួយខោរលុងរលុងពណ៌ឆើតឆើតនិងស្បែកជើងកាយរៀបបិទមុខវាសារាយ៉ាងរលុងដាលីជាបុគ្គលដែលចូលចិត្តងើបពីព្រលឹមនាងទៅហាត់ប្រាណមក5ព្រឹកពេលដែលព្រះអាទិត្យទើបតែចាប់ផ្ដើមរះហើយជាធម្មតានាងហាត់លើកដុំដៃរយៈពេលប្រហែល1ម៉ោងបន្ទាប់ពីត្រឡប់មកពីជើងវិញនាងធ្វើអាហារពេលព្រឹកបែបរហ័សដោយបានស្ដាប់ចម្រៀងអាល់ប៊ុមប្រភេទ Post Rock ទើបនឹងចេញថ្មីពីក្រុមចម្រៀងស្ត្រីក្នុងស្រុកដែលនាងចូលចិត្តក្រោយពីញ៉ាំអាហារពេលព្រឹករួចរាល់នាងក៏ចេញទៅធ្វើការដោយជិះរថភ្លើងសាធារណៈនៅតាមផ្លូវដែលលីស្ដាប់ podcast ព័ត៌មានផលិតដោយ Startup ព័ត៌មានក្នុងស្រុកហៅថា Phnom Penh Scoop នាងចូលចិត្តមេតិការរបស់ក្រុមនេះណាស់ជាពិសេសអ្នកផ្ដល់មតិវ័យក្មេងមួយរូបដែលប៉ិនប្រសប់ក្នុងការប្រើប្រាស់ភាសាសាមញ្ញធ្វើឲ្យព័ត៌មានគ្រប់យ៉ាងតាក់ទងនឹងមនុស្សវ័យសម័យនេះថ្ងៃនេះជាថ្ងៃសុខមានន័យថាដាលីមានគម្រោងបន្តពីចេញពីធ្វើការមិត្តរួមការងាររបស់នាងបបួលទៅមើលការបើកពីពណ៌រូបថតនៅមជ្ឈមណ្ឌលសិល្បៈភ្នំពេញការតាំងពីពណ៌ធ្វើឡើងក្រោមប្រធានបទការស្វែងយល់ពីអ្នកស្រឡាញ់ភេទដូចគ្នាមុននិងក្រោយសម័យខ្មែរក្រហមតាមរយៈរូបថតនិងកំណាព្យសិល្បករគឺជានិស្សិតផ្នែកថតរូបវ័យ27ឆ្នាំនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបន្ទាប់ពីការតាំងពីពណ៌ដាលីនឹងទៅជួបជុំមិត្តភក្តិញ៉ាំអាហារពេលល្ងាចនិងទៅមើលការសម្ដែង concept តដែលប្រើខ្សែឌីបែប psychedelic នៅ The Box ដែលជាកន្លែងសម្ដែងផ្ទាល់ដ៏ល្បីនៅក្រុងភ្នំពេញក្រុមនេះជាក្រុមអ្នកកំពុងចាំដល់ល្បីឈ្មោះទាំងក្នុងនិងក្រៅប្រទេសដាលីមានមិត្តភក្តិនៅ London ដែលចូលចិត្តក្រុមនេះខ្លាំងរហូតដល់សុំឲ្យនាងជួយសុំហត្ថលេខាលើ Avril ហើយយកទៅឲ្យគាត់នៅពេលដែលដាលីទៅលេងយ៉ាងណាក៏ដោយដាលីនឹងព្យាយាមធ្វើយ៉ាងណាឲ្យដល់ផ្ទះមុនកណ្ដាលត្រីដោយសារនាងមានការជួបជុំគ្រួសារយ៉ាងសំខាន់នៅថ្ងៃបន្ទាប់ថ្ងៃស្អែកគឺជាទិវានៃការចងចាំប្ររពទូទាំងប្រទេសដើម្បីឧទ្ទិសបួងសួងដល់ជីវិតដែលបានបាត់បង់នៅក្នុងរបបខ្មែរក្រហមនិងអបអរភាពតស៊ូនិងអត់ធ្មត់របស់ប្រជាជនកម្ពុជាជារៀងរាល់ឆ្នាំនៅថ្ងៃនេះដាលីតែងតែទៅវត្តជាមួយគ្រួសារនាងនិងចំណាយពេលជួបជុំគ្រួសារដើម្បីស្ដាប់ប៉ាម៉ាក់របស់នាងរៀបរាប់ពីរឿងរ៉ាវចាស់ៗរបស់គាត់កាលពីជំនាន់មុនខ្ញុំឈ្មោះដណ្ដារតីហើយចំពោះរបស់ខ្ញុំពិភាក្សាលើប្រធានបទអតសញ្ញាណវប្បធម៌និងផលបន្សល់ទុកពីអតីតកាលនៅកម្ពុជា